បងប្អូនឡានអគ្គិសនីមួយនេះតម្លៃគេគឺ21500មានការធានាក្រុមហ៊ុនផ្លូវការសំខាន់សាក់មកពេញជិះបានរហូតដល់518គីឡូម៉ែត្រឯណោះហើយនេះគឺជារថយន្តតុងហ្វឹង LS L7 ដែលជារថយន្តនាំចូលផ្លូវការជាមួយនឹងក្រុមហ៊ុនតុងហ្វឹងណាអញ្ចឹងការធានាអីផ្សេងៗក៏ផ្លូវការផងដែរជាពិសេសគឺការធានារបស់គេរហូតដល់8ឆ្នាំឬក៏200,000គីឡូឯណោះអញ្ចឹងយើងមកមើលទាំងអស់គ្នាថានៅពេលដែលបងប្អូនចាយលុយខ្ទង់$20,000ជាង$20,000ស្ដើងនឹងទទួលបានរថយន្តបែបណា option បែបណាខ្លះថ្ងៃនេះយើងទៅមើលលម្អិតហ្មងហើយក៏នាំបងប្អូនមកមើលជាមួយនឹង LS Max នេះផងដែរតាមពិតទៅរថយន្តពីរនេះស្រដៀងគ្នាមែនទែនគ្រាន់តែថាមួយជាប្រភេទរថយន្តអគ្គិសនីមួយទៀតជាប្រភេទរថយន្តសាំងអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលឲ្យលម្អិតទាំងអស់គ្នាអញ្ចឹងពាក់ព័ន្ធជាមួយទៅលើការ design ទាំងមូលហ្មងណាដូចបងប្អូនបានឃើញស្រាប់អញ្ចឹងពាក់ព័ន្ធជាមួយនឹងប្លុកខាងមុខនេះខ្ញុំគិតថាការ design របស់ L7 នេះគឺមើលទៅ clean ស្អាតមែនទែនជាពិសេសមកជាមួយនឹងប៉ាណាខាងមុខនេះអត់មានប្រហោងអត់មានអីញ៉ៃៗទេព្រោះនេះជាប្រភេទឡានអគ្គិសនីអញ្ចឹងបាច់ត្រូវការខ្យល់ចូលទៅស្អប់ម៉ាស៊ីនទេហើយបន្តែពីហ្នឹងក៏ពាក់ព័ន្ធជាមួយទៅលើការ design ជាគៀងរបស់គេរៀង slim អមជាមួយនឹង daytime កាត់នៅផ្នែកខាងមុខផងដែរហើយយើងក៏ចាប់អារម្មណ៍ឃើញមានកាមេរ៉ាមួយគ្រាប់នៅផ្នែកខាងមុខអញ្ចឹងមានកាមេរ៉ាខាងមុខមានកាមេរ៉ាខាងគៀនក៏ដូចជាអាចមើលមកជុំវិញតួឡានបានផ្ទាល់តែម្ដងអូខេបើសិនជាផ្នែកខាងគៀនវិញយើងមើលឃើញឡានរបស់គេរៀងមក aerodynamic ល្អមែនទែនអញ្ចឹងសម្រាប់ការបើកបរលបឿនអីខ្ញុំជឿថាក៏វាជួយជាមួយនឹង aerodynamic ផងដែរដៃទ្វារជាប្រភេទលើបលៀនអញ្ចឹងសម្រាប់បងៗដែលគាត់ចូលចិត្តដៃទ្វារលើបលៀនខ្ញុំគិតថាត្រូវហើយព្រោះមើលទៅ clean ស្អាតល្អអូខេឥឡូវយើងទៅមើលនៅផ្នែកខាងក្រោយវិញម្ដងតោះចូលមកដល់ផ្នែកខាងក្រោយនេះវិញខ្ញុំចូលចិត្តជាមួយនឹងការ design របស់គេព្រោះវាជួយជាមួយនឹង aerodynamic ណាកាត់ខ្យល់ពីលើចុះមកខាងក្រោមហើយកន្លែងនេះរៀងទាលមកអញ្ចេះតិចអញ្ចឹងនៅពេលដែលយើងជន់រៀងលឿនទៅខ្ញុំជឿថាឡានការ design បែបនេះវានឹងមើលខ្យល់ល្អអត់ធ្វើឲ្យយើងចាញ់ខ្យល់ទេហើយបន្ថែមពីនឹងពាក់ព័ន្ធជាមួយទៅលើការ design stop របស់គេរៀងមាន LED កាត់មួយឆ្នូតនៅផ្នែកខាងក្រោយអមជាមួយនឹង logo LS ហើយនឹងផ្លាក L7 បាទហើយមួយទៀតពាក់ព័ន្ធជាមួយទំហំក្លុបបងប្អូនប្រកាសជាសួរថាតើក្លុបប៉ុណ្ណាអីប៉ុណ្ណីអូខេដូចឃើញស្រាប់ក្លុបអូតូបងប្អូនទំហំក្លុបវិញគឺធំល្អខ្លាំងមែនតើអាចដាក់អាវ៉ាន់អីបានមកពេញចិត្តអត់បារម្ភទេសំខាន់នេះកន្លែងនេះអាចដាក់អាវ៉ាន់នៅខាងក្រោមនេះបានបន្ថែមផងដែរអញ្ចឹងនៅខាងក្រោមនេះសម្រាប់បងប្អូនដែលមានអាវ៉ាន់ដែលថាមានក្លិនមានអីដាក់ខាងក្រោមនេះបានដើម្បីកុំឲ្យមានក្លិនចូលទៅផ្នែកខាងក្នុងរបស់រថយន្តអូខេអញ្ចឹងផ្នែកខាងក្រៅមិនប៉ុណ្ណឹងទូទ្រុសឥឡូវយើងចូលទៅផ្នែកខាងក្នុងវិញម្ដងតោះអូខេបងប្អូនឥឡូវយើងចូលមកដល់ផ្នែកខាងក្នុងវិញហើយដំបូងឡើយដែលខ្ញុំចាប់អារម្មណ៍ណាគឺពាក់ព័ន្ធជាមួយទៅលើការ design របស់គេរៀងខ្មៅក្រឹប clean តែម្ដងហើយ soft touch បានច្រើនខាងនេះក៏ soft touch នេះក៏ soft touch នេះក៏ soft touch ផងដែរមួយទៀតពាក់ព័ន្ធជាមួយទៅលើកៅអីដែលខ្ញុំកំពុងតែអង្គុយនេះហ្មងកៅអីការ design របស់គេរៀងបែប sport ក្តោបខ្លួនបានសមរម្យហើយមានមកជាមួយនឹង motor ឃើញទេយើងអាចសេរីទៅសេរីមកតាមដែលចិត្តយើងចង់បាននៅនេះវិញគឺពាក់ព័ន្ធជាមួយទៅលើចង្កូតបាទអញ្ចឹងចង្កូតវាប្រភេទចង្កូត electronic យើងបាត់បែនបានស្រួលខ្លាំងមែនតើហើយនៅខាងមុខខ្ញុំនេះគឺជាកុងទ័រ digital ទំហំ10 inch ជាងហើយបើនៅកន្លែងនេះណាគឺជាអេក្រង់មួយផ្ទាំងធំហ្មងទំហំវិញធំមែនតើរហូតដល់ 14.6 inch ឯណោះអញ្ចឹងនៅក្នុងនេះការបញ្ជាអីផ្សេងៗគឺជាភាសាអង់គ្លេសអត់បារម្ភទេសំខាន់ក៏មានមកជាមួយនឹងកាមេរ៉ា30 degree ដែលយើងអាចមើលមកជុំវិញតួឡាននេះបងប្អូនឃើញទេអញ្ចឹងចង់មើលកន្លែងណាជ្រុងណាអីជ្រុងនេះគឺមើលបានទាំងអស់អត់បារម្ភទេឃើញទេហើយចុះមកខាងក្រោមនេះយើងមានកន្លែងដាក់អវ៉ាន់បន្ថែមមានរន្ធសាកថ្មកន្លែងនេះក៏ជាកន្លែងដាក់អវ៉ាន់កន្លែងនេះជាកន្លែងដាក់កែវទឹកបាទខាងក្នុងនេះមាន cool box ទៀតបាទអញ្ចឹងសម្រាប់បងដែលគាត់មានភេសជ្ជៈអីផ្សេងចង់រក្សាឲ្យនៅតែត្រជាក់ល្អអាចដាក់នៅក្នុង cool box នេះបានលយមែនតើអូខេអញ្ចឹងឥឡូវយើងទៅមើលនៅ space ខាងក្រោយវិញម្ដងតោះបាទឥឡូវយើងចូលមកដល់ផ្នែកខាងក្រោយហើយ space ខាងក្រោយនេះខ្ញុំជឿថាអង្គុយបាន3នាក់នៅទលាយដែរមនុស្សធំ3នាក់ក៏ទលាយខ្ញុំហ៊ាននិយាយចឹងឥឡូវបងប្អូនឃើញស្រាប់ខ្ញុំអង្គុយតែប៉ុណ្ណេះនៅសល់ប្រឡោះខាងនេះទៀតហើយនៅសល់ប្រឡោះខាងនេះអញ្ចឹង4នាក់មនុស្សធំក៏អង្គុយបានដែរនៅផ្នែកខាងក្រោយអូខេរន្ធសាកថ្មមានម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយមានសម្រាប់បងដែលគាត់ទិញទៅសម្រាប់យកទៅរកស៊ីឧទាហរណ៍ថាបងដែលគាត់ជាអ្នកតាក់ស៊ីឬក៏អីឬក៏រត់ Grab ឬក៏រត់អីហ្នឹងគាត់អាចទិញទៅគឺចំណេញមែនតើបងប្អូនប្រើប្រាស់ជាមួយនឹងឡានអគ្គិសនីចំណាយតិចហើយតម្លៃឡានយើងទិញមកក៏ធូរផងដែរហើយពាក់ព័ន្ធជាមួយនឹងភាពធំទលាយ space អីផ្សេងភាពទំនើបអីហ្នឹងក៏សមរម្យទទួលយកបានផងដែរឬក៏មួយទៀតបងមិនមែនជាអ្នករកស៊ីទេយើងគ្រាន់តែធ្វើការឡានមួយដើម្បីសំចៃបើកបរនៅក្នុងក្រុងអីខ្ញុំគិតថាតុងហ្វឹង LS L7 មួយនេះអាចជាជំរើសល្អដែរបងប្អូនឃើញស្រាប់ជាងឡានអគ្គិសនីតម្លៃតែ$20,000ស្ដើងទេរូបរាងគេក៏ស្អាត space របស់គេក៏ធំទូលាយអញ្ចឹងខ្ញុំគិតថាបងប្អូនដែលគាត់ចាប់អារម្មណ៍អាចទៅមើលបានពាក់ព័ន្ធជាមួយទៅលើអាគុយវិញម្ដងរថយន្តនេះប្រើប្រាស់អាគុយប្រភេទ lithium iron phosphate battery ណាដែលមានទំហំ 61.2 kW ម៉ោងហើយបើសិនជាពាក់ព័ន្ធជាមួយនឹងសាកមកវិញគឺជិះបានរហូតដល់518 km ពាក់ព័ន្ធជាមួយនឹងការសាកវិញសាកលបឿនលឿនរបស់គេណាសាកពី30រហូតដល់80%គឺចំណាយពេល28នាទីបាទពាក់ព័ន្ធជាមួយទៅលើការបើកបរអីផ្សេងៗដែលបងប្អូនបានដឹងហើយពាក់ព័ន្ធជាមួយទៅលើរថយន្តអគ្គិសនីគឺជាន់ smooth ជាន់ទៅស្ងាត់ល្អមែនតើបាទនិយាយទៅបទពិសោធន៍ជិះឡានអគ្គិសនីបងប្អូនហ៊ាននិយាយថាឲ្យតែជិះម្ដងហើយគឺដឹងតែជាប់ចិត្តហើយបាទអូខេបងប្អូនយល់យ៉ាងណាដែរសម្រាប់រថយន្តអគ្គិសនីមួយគ្រឿងនេះតម្លៃល្អមែនតើត្រឹមតែ$21,500ទេសំខាន់ជិះបានឆ្ងាយគួរសមរហូតដល់ជាង500 គីឡូម៉ែត្រ
ហើយមានការធានាផ្លូវការពីក្រុមហ៊ុនណារហូតដល់8ឆ្នាំឬក៏200000គីឡូឯណោះប៉ុន្តែបើសិនជាបងប្អូនស្រឡាញ់រូបរាងឡានបែបហ្នឹងទំហំបែបហ្នឹងហើយអត់ចង់ប្រើប្រាស់ជាមួយនឹងឡានអគ្គិសនីក៏អាចងាកមកជាមួយនឹងឡានសាំងមួយនេះផងដែរអញ្ចឹងនេះគឺជារថយន្តតុងហ្វឹង LS Max ដែលតម្លៃរបស់គេមិនខុសគ្នាប្រហែលទេគឺតម្លៃរបស់គេគឺ$25500សំខាន់ពាក់ព័ន្ធជាមួយទៅលើរូបរាងទំហំក៏ដូចជា option អីផ្សេងៗក៏ទៅនៅបាក់ផែគ្នាផងដែរជាក់ស្ដែងនៅផ្នែកខាងក្នុងគឺមាន soft touch ក៏ដូចជាស្បែកច្រើនខ្លាំងមែនទែនបន្ថែមពីនេះក៏ប្រើប្រាស់មកជាមួយនឹងកៅអីចុចសងខាងមានកាមេរ៉ា340ដឺក្រេមើលបានមកជុំវិញតួឡានមានដំបូលបើកហើយបើពាក់ព័ន្ធជាមួយនឹងកម្រិតស៊ីសាំងវិញក៏កាន់តែល្អដែរត្រឹមតែ6លីត្រនៅក្នុង100គីឡូម៉ែត្រតែប៉ុណ្ណោះនេះបើតាមការប្រកាសពីក្រុមហ៊ុនតែពីនឹងក៏មានមកជាមួយនឹងមុខងារទំនើបជាច្រើនទៀតផងដែរអញ្ចឹងបើសិនជាបងប្អូនចង់ប្រើជាមួយនឹងឡានសាំងក៏អាចមកមើលជាមួយនឹងឡាននេះបានផងដែរសម្រាប់ព័ត៌មានបន្ថែមពីក្រុមហ៊ុនតុងហ្វឹងខ្ញុំនឹងទុកនៅលើ caption ខាងលើបងប្អូនអាចតាក់ទងទៅគាត់ផ្ទាល់បានណាអរគុណសម្រាប់ការទស្សនាពីខ្ញុំវិទូយើងនឹងជួបគ្នានៅវីដេអូក្រោយជំរាបលា